វីដេអូនេះគឺថាប៉ុនលោកតាគឺវគ្គបញ្ចប់ហើយបងប្អូនគឺអឺអកដងយប់ទី3តែថ្ងៃនេះគឺយប់ទី2ឡើយទេអឺតែខ្ញុំថតដូចថាកាត់ទៅវាចូលគ្នាមួយយប់ទី3អញ្ចឹងទៅបានមកវីដេអូទៀតបងប្អូនណាហើយនេះធាខ្ញុំគាត់ឡើងច្រៀងអឺនិយាយចំបងប្អូនណាចង់ឡើងច្រៀងឡើងទៅគឺអ្នកអកដងគាត់ជួយប្រាប់អញ្ចឹងបើយើងភ្លេចប្រូភ្លេចអីអញ្ចឹងគាត់ឈរជួយប្រាប់អញ្ចឹងស្រួលហើយនិយាយចំទៅហើយនេះអឺត្រូវមីងខ្ញុំណែគាត់ថានោះហើយគណៈកម្មការនោះពងច្រៀងនោះខ្វះខាតគឺនៅលើគាត់ហើយនឹងធៀមម្នាក់ទៀតដែលគាត់រំនោះខាងក្រោយនោះខ្វះខាតនោះគឺនៅលើពីរអង្គហ្នឹងហើយបងប្អូនណាគឺគាត់មានដូចថាសទ្ធាជ្រះថ្លានេះខ្វះខាតក៏នៅលើគាត់នេះដែរអឺធាគាត់រំហ្នឹងគឺនិយាយរួមគឺថាពួកគាត់អ្នកធ្វើបុណ្យធ្វើទានណាបងប្អូនណាយនេះមើលនេះមើលអត់ចេះកាត់ទុកទេសប្បាយជាប់អឺនិយាយចំទៅថាបានបុណ្យច្រើនណាហើយគាត់នេះពីរអ្នកឡើងច្រៀងគឺសិតតែបងប្អូនទេបងប្អូនគឺសិតតែបងប្អូនគ្នាគាត់នឹងឯងហើយខ្ញុំនេះអឺថតបដើរំមួយយាយយាយបដើរំវងបត់រំវងអីចឹងណាតែខ្ញុំចេះទៅហើយបងប្អូនប៉ុន្តែខ្ញុំអត់ផឹកគេទេប៉ុន្តែទៅគេឯងអញ្ចឹងទៅនេះឃើញពេលហ្នឹងសប្បាយនេះបងប្អូនណានេះបងប្អូនណាឃើញបងថតហ្នឹងចេះចូលមកគៀកណានិយាយស្ដាប់គ្នាអត់សូវឮទេព្រោះវាថ្លង់ដល់ពេលអញ្ចឹងទៅដល់និយាយចិត្តគ្នាអញ្ចឹងទៅបានឮហើយសិតតែអ្នករាំនិយាយរួមមានប្រុសមានស្រីនិយាយឲ្យចំទៅគឺសบายសบายតែម្ដងអត់មានចេះប្រកាន់អីទេអត់តែថាចិត្តចង់ចូលរាំចូលមកគឺសบายមែនតែនហ្មងភូមិខ្ញុំហើយនេះពូម៉ាក់ខ្ញុំគ្នាដូចរៀងរៀងដូចរៀងធ្លាក់ភ្នែកតិចហើយមករំរំនឹងក្បាច់រាវបកងហ្មងគេនាំនេះមកអាប់ហើយទៅវិញក៏ទៅមួយគាត់ដែរពីរអ្នកខ្ញុំនឹងនៅជិតផ្ទះគ្នាទេដល់ជិះទៅវិញគាត់ម៉ូតូមួយម៉ូតូមួយអញ្ចឹងទៅនៅជិតផ្ទះគ្នាទៅវិញអឺខ្ញុំផ្ទះខ្ញុំអត់ឆ្ងាយពីរោងរោងលោកតាប្រហែលទេបងប្អូនជិះមក5នាទីអីជាងដល់ហើយ4 10នាទីហ្នឹងដល់ហើយហើយនេះយប់ថ្ងៃទី3បងប្អូនថ្ងៃបង្ហើយគឺយប់ថ្ងៃបង្ហើយហើយហើយរំហើយគឺអឺស្អែកឡើងគឺតបើអង្គនៅកន្លែងផ្ទះគណៈកម្មការហ្នឹងតែម្ដងព្រោះផ្ទះគាត់មានអង្គលក់បងប្អូនណាហើយឥឡូវលេងលេងមែនតើណាយាយយាយគឺសបាយសបាយគឺនឹកឃើញរូបភាពហ្នឹងនឹកឃើញនៅចាំតសោយនេះឥឡូវព្រឹកព្រលឹមឡើងខ្ញុំមកដល់ខ្ញុំអត់មានមកបើអង្គអីទេបងប្អូនក៏ខ្ញុំមកថតទៅថានេះគឺបើអង្គម្នាក់បាន3គីឡូណាបងប្អូនណាឥឡូវខាងពួកគាត់យកអង្គឲ្យអញ្ចឹងគេបើកចង់អស់ខ្ញុំមកដល់ថតទៅឃើញជាប់បានមីងគាត់មកនេះអញ្ចឹងសុំគាត់ថតទៅមកបើកទៅឥឡូវនៅសល់តែម្នាក់ទៀតអស់ហើយខ្ញុំអត់យកទេគឺខ្ញុំទុកឲ្យមីងមីងពូពូតាមក្រោយទៀតទៅខ្ញុំអត់យកទេណាឥឡូវវីដេអូខ្ញុំអរគុណច្រើនសម្រាប់ការទស្សនាជម្រាបលា។